សូមគោរពទៅកាន់ធនាគារ AVA និងបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំមានអារម្មណ៍ថាធ្ងន់កធ្ងន់ខ្លាំងទៅខ្លាំងទៅហើយនេះគឺជាលិខិតបញ្ជាក់ពីការចូលជាស្ថាពរនៃដីកាសម្ដែងរបស់ខ្ញុំអញ្ចឹងនៅពេលដែលខ្ញុំបានចេញវីដេអូទៅកាន់ធនាគារ AVA គាត់បានចាចេញលិខិតចេញជាការស្រាវជ្រាវបំភ្លឺហើយក្នុងនោះគាត់បាននិយាយដែរថាគាត់នឹងជួយជុំជ្រែងដើម្បីខ្ញុំបានឯកសារពីតុលាការបានលឿនមកសិលមិញខាងធនាគារ AVA បាននិយាយខាងខ្ញុំទៅបងប្រុសខ្ញុំទៅខាងធនាគារ AVA គាត់បានជូនឯកសារ4ឯកសារមកឲ្យជាគំរូខាងខ្ញុំមើលជាគំរូធ្វើតាមអញ្ចឹងណាប៉ុន្តែខាងចៅក្រមខាងតុលាការគាត់ច្រានចេញព្រោះករណីមិនដូចគ្នាទេនៅក្នុងហ្នឹង3ឯកសារគឺបំណុលដែលអំរើឲ្យធនាគារ AVA វាលុយឲ្យម្ចាស់បំណុលក្នុងហ្នឹង3ហ្នឹងគឺបំណុលក្នុងមួយបំណុលហ្នឹងគឺធនាគារ AVA ត្រូវវេលុយទៅម្ចាស់បំណុលដែលជាជនជាតិចិនទៀតអញ្ចឹងមកន័យថាបំណុលរវាងជនជាតិចិននិងជនជាតិអីខ្ញុំមិនដឹងទេតែដឹងថា2ខ្មែរអញ្ចឹងណាមួយឯកសារទៀតគឺជាបណ្ដាំមរតកដែលបង្កប់ឲ្យធនាគារ AVA បកគលប្រាក់ទៅឲ្យកូនបង្កើតចាបណ្ដាំមរតកពីឪពុកទៅកូនបង្កើតអញ្ចឹងណាអញ្ចឹងហើយតើប្រសាររបស់ចៅក្រមតនាការគាត់បានបញ្ជាក់ហើយថាករណីពីករណីខុសគ្នាគាត់និយាយថាករណីខុសគ្នាអត់ដូចគ្នាទេអញ្ចឹងឲ្យខ្ញុំប្រកាន់គោលជំហរអនុវត្តតាមច្បាប់ប្រទេសទៅច្បាប់តនាការទៅខ្ញុំធ្ងន់កងបងប្អូនណាមកដល់ឥឡូវនេះគឺខ្ញុំធ្ងន់កតែខ្ញុំត្រូវធ្វើយ៉ាងម៉េចខាងធនាគារ AVA គាត់ប្រកាន់គោលជំហរការធ្វើការងាររបស់គាត់ពេលខាងចៅក្រមខាងតនាការគាត់ក៏ប្រកាន់គោលជំហរច្បាប់ប្រទេសតនាការហើយចូលខ្ញុំខ្ញុំនិយាយត្រង់បងប្អូនខ្ញុំអត់ដឹងថាខ្ញុំត្រូវធ្វើម៉េចវិញទៀតខ្ញុំទៅផ្លូវណាខ្ញុំអត់នឹកស្មានថាខ្ញុំដើរដល់ចំណុចនេះបងប្អូនលុយខ្លួនឯងសោះខ្ញុំជាប្រពន្ធសាក្រមដីកាសម្រេចខ្ញុំជាប្រពន្ធមានលិខិតបញ្ជាក់ការចូលជាស្ថាពរនៃដីកាសម្រេចពីតុលាការដែលអាចមានសិទ្ធិគ្រប់គ្រងនិងចាត់ចែងទ្រព្យដែលនៅក្នុងកងប្តីព្រោះខ្ញុំអត់កាន់លុយទេខ្ញុំអត់ប្តីកាន់លុយទាំងអស់ហើយក្នុងនោះក៏មានទាយាទសេតូចដែរអញ្ចឹងគ្រប់គ្រងនិងចាត់ចែងហើយខាងធនាគារ AVA តម្រូវឲ្យមានដីកាមួយទៀតបន្ថែមដីកាមួយទៀតបន្ថែមដីកាមួយទៀតដែលមានពាក្យថាបង្កប់ឲ្យវេលុយតើតើមានពាក្យបង្កប់ឲ្យវេលុយមកគាត់វេលុយឲ្យខ្ញុំឥឡូវខ្ញុំគិតមិនបងប្អូនបងប្អូនខ្លះគាត់យល់ច្រឡំថាខ្ញុំអត់មានដីកាសម្រាប់ចឹងខ្ញុំមានណាគាត់ថាមានពាក្យគ្រប់គ្រងនិងចាត់ចែងហើយខាងធនាគារ AVA គេត្រូវការពាក្យបន្ថែមទៀតដែលការបន្ថែមទៀតគឺបង្កប់ឲ្យវេលុយអញ្ចឹងអញ្ចឹងគាត់ចង់បញ្ជាក់ជូនបងប្អូនគុំគិតថាខ្ញុំធ្វើរំលងច្បាប់ខ្ញុំអត់រំលងច្បាប់ទេអញ្ចឹងបងប្អូនជួយច្បាប់ឲ្យជួយប្រាក់ខ្ញុំផងតែខ្ញុំត្រូវធ្វើម៉េចទៅហើយបងប្អូនជួយវិភាគជួយគិតខ្ញុំតែខ្ញុំត្រូវធ្វើម៉េចតែខ្ញុំត្រូវទៅផ្លូវណាខ្ញុំមានអីគិតទៀតខ្ញុំត្រូវធ្វើម៉េចទៀតតើរឿងនឹងបន្តទៅយ៉ាងម៉េចលុយរបស់ខ្ញុំហើយខ្ញុំជាប្រពន្ធមានសិទ្ធិគ្រប់គ្រងទ្រព្យក្រោមការសម្រេចរបស់តុលាការទៀតមិនមែនធ្វើអីដោយចិត្តឯងសិតតានិយាយទៅបងប្អូនដឹងហើយតំណងយើងបានលិខិតចូលជាស្ថាពរនៃការសម្រេចមួយយើងត្រូវធ្វើអីខ្លះមិនបានត្រូវធ្វើអីខ្លះមិនងាយណាយើងមិនរំលងច្បាប់ណាយើងប្រើច្បាប់ប្រទេសខ្ញុំបានប្រើអនុវត្តតាមច្បាប់ប្រទេសមិនរំលងច្បាប់ប្រទេសទេតែដល់ពេលហើយនៅតែអត់
នៅតែអត់បានផលអីមកទៀតអញ្ចឹងខ្ញុំអត់ដឹងថាត្រូវធ្វើម៉េចអញ្ចឹងវីដេអូនេះខ្ញុំគ្រាន់ចង់បញ្ជាក់ជូនបងប្អូនប៉ុណ្ណឹងថាតើរឿងខ្ញុំវាដល់ណាហើយប៉ុណ្ណឹងបងប្អូនខ្ញុំអត់មានអីនិយាយទៀតទេព្រោះខ្ញុំពិតជាអត់មានអីនិយាយមែនខ្ញុំគ្រាន់តែចង់បញ្ជាក់ថាតើ AVA គាត់អនុវត្តដល់ណាហើយតើខាងតុលាការគាត់ឆ្លើយតបមកយ៉ាងម៉េចជូនបងប្អូនឲ្យដឹងពីរឿងរបស់ខ្ញុំបាត់ដែរជាបាត់ពីសារថ្មីមានអីព័ត៌មានថ្មីទៀតខ្ញុំនឹងដាក់ជូនទៅកាន់បងប្អូនបន្ថែមទៀតតែខ្ញុំមិនមែនប្រឆាំងមកតវ៉ាប្រឆាំងជាមួយធនាគារ AVA ទេអត់ទេណាខ្ញុំមានតែមរៀមដៃ10លើកអង្វរសុំទៅកាន់ធនាគារ AVA វិញទេដើម្បីជួយខ្ញុំព្រោះនៅក្នុងសេចក្តីផ្លឺរបស់ធនាគារ AVA បានបញ្ជាក់ច្បាស់ហើយនៅចុងក្រោយគឺដាក់ថាអសរសេរថាលើកពីនេះទៀតធនាគារយើងខ្ញុំក៏ត្រៀមខ្លួនជានិច្ចដើម្បីជួយឲ្យអតិថិជនរូបនោះឆាប់បានឯកសារតម្រូវពីតុលាការអញ្ចឹងឯកសារដែលបងបកគលមកម្សិលមិញហ្នឹងគឺតុលាការចៅក្រមគាត់ច្រានចេញហើយអញ្ចឹងបងជួយគិតខ្ញុំថាត្រូវធ្វើម៉េចព្រោះមានតែខាងធនាគារ AVA ជួយខ្ញុំបានពេលនេះហ៎ព្រោះគាត់បាននិយាយថាគាត់មានឆន្ទៈជួយខ្ញុំអញ្ចឹងខ្ញុំរំភើបភ្លេចខ្ញុំសប្បាយចិត្តអញ្ចឹងខ្ញុំមានតែពឹងធនាគារ AVA ជួយខ្ញុំទៀតសូមរៀបចំជួយថាត្រូវធ្វើម៉េចធ្វើម៉េចអញ្ចឹងណាអត់មានណាទេឲ្យខ្ញុំពឹងគឺមានធនាគារ AVA ហ្នឹងអញ្ចឹងសង្ឃឹមថាធនាគារ AVA នឹងជួយខ្ញុំបានខាងតុលាការគាត់មានប្រសាសន៍អញ្ចឹងគាត់មានប្រសាសន៍អញ្ចឹងឲ្យខ្ញុំប្រកាន់គោលចំហសូមឲ្យធនាគារ AVA អនុវត្តតាមសារក្រមតុលាការសម្រាប់ឲ្យដូចធនាគារផ្សេងផ្សេងគេអនុវត្តព្រោះធនាគារផ្សេងផ្សេងគេអនុវត្តអស់ហើយនៅតែធនាគារ FA ទេអញ្ចឹងខ្ញុំសូមគោរពសូមទូទៅតាមធនាគារ FA ខ្ញុំរងងងខ្ញុំអត់ចេះច្បាស់ខ្ញុំអត់ដឹងថាត្រូវធ្វើម៉េចទេអីសូមបងប្អូនជួយប្រោយយោបល់ថាខ្ញុំត្រូវធ្វើអីខ្ញុំអត់ដឹងធ្វើអីមែនគោរពអរគុណសូមទូបងប្អូនទីកម្ពុជាដែលខ្ញុំបំពេញសង្គមខ្ញុំចង់ពលសង្គមមានប៉ុន្តែខ្ញុំពិតជាទាល់មែនអស់មែនមានបងប្អូនខ្លះគាត់ខំបានថាបកកាយយំសំដាយមានអីតិចយំមានអីតិចយំចង់និយាយថាបងអត់ទាល់ដូចខ្ញុំទេបងអត់ទាន់ដាដល់ទៅទាល់បងអត់ទាន់ជួបរឿងមួយដែលឈឺចាប់ដូចខ្ញុំទេអញ្ចឹងបងអត់យំទេអ្នកដែលជួបរឿងទាល់ខ្លាំងហើយឈឺចាប់បានគេយំអញ្ចឹងក៏សូមអភ័យទោសបើមិនជាបងមិនសប្បាយចិត្តខ្ញុំសូមអភ័យទោសហើយខ្ញុំគោរពអរគុណទៅកាន់បងប្អូនដែលលើកទឹកចិត្តគោរពអរគុណមែនតើគោរព